បន្តទៅទៀតសិក្សារបៀបសិក្សាកម្ពីដែលខ្លួនឯង Inductive Bible Study កាលដែលលើកជាសំណួរខិតខំរកជាសំណួរកាន់តែបើកបុកចកដែលទស្សនវិទូ Plato Aristotle អីហ្នឹងគេបង្រៀនឲ្យយើងលើកជាសំណួរសួរឆ្ងល់ដើម្បីរកចម្លើយ hypothesis នេះជាក្បួនវិទ្យាសាស្ត្រយើងលើកជាសំណួរយើងខិតខំរកចម្លើយមិនមែនសួរសំណួរទៅតឹងទឹះសំណួរដែលឆ្លើយមិនរួចសំណួរដែលរកចម្លើយមិនបាននោះទេឧទាហរណ៍ថាយើងទៅសួរថាព្រះមុខយ៉ាងម៉េចព្រះសាសអីព្រះនឹងប្រុសហើយស្រីព្រះនឹងមានដៃប្រមាណអីយ៉ាងឧទាហរណ៍ពីណាទៅដឹងគឺពីមិនប្រាប់គឺពីមិនបានប្រាប់យើងរបៀបចឹងចឹងឯណាហើយអានមេរៀនតទៀតទៅសួរសំណួរនឹងរកចម្លើយ ask questions and find answers ថាការសួរជាសំណួរគឺជាស្ពានដែលចម្លងឲ្យយើងឃើញនៅអ្វីដែលអ្នកនិពន្ធបាននិយាយការសង្កេតមើលយើងជួលនៅអ្វីដែលមានន័យការបកប្រែរបៀបការបកប្រែនេះគឺជាការដ៏សំខាន់ណាស់ក្នុងជំហាននៃការធ្វើការសិក្សាព្រះគម្ពីរចំណុចទី3គោលការណ៍សម្រាប់ការដើមបកប្រែព្រះគម្ពីរ The principles of approaching the interpretation of the scripture គោលការណ៍សម្រាប់ចាប់ផ្ដើមបកប្រែព្រះគម្ពីរកព្រះវិញ្ញាណជួយធ្វើឲ្យអ្នកជឿទទួលនៅការយល់ដឹងនិងអនុវត្តតាមព្រះគម្ពីរនៅក្នុងជីវិតរបស់គេរៀងខ្លួនហើយក៏ស្វែងរកអំណាចចេស្តាផ្ដល់នៅការស្ដាប់បង្គាប់គ្រប់ទាំងព្រះបន្ទូលតម្រូវនិងសេចក្តីសន្យាគឺសម្រាប់តែពួកអ្នកដែលដើរតាមពន្លឺដែលនឹងអាចទទួលនៅសេចក្តីសង្ឃឹមពន្លឺបំភ្លឺដោយព្រះវិញ្ញាណយូហានជំពូក16ខ13ខ14កូរិនថូសខ្សែទី1ជំពូក2ខ10ដល់ខ14ខព្រះគម្ពីរมันអាចបកប្រែឲ្យត្រឹមត្រូវបានដោយគ្មានជំនួយពីព្រះវិញ្ញាណបរិសុទ្ធបាននោះឡើយគឺជាព្រះវិញ្ញាណបរិសុទ្ធដែលសម្ដែងឲ្យពួកអ្នកជឿឲ្យយល់និងអនុវត្តតាមព្រះបន្ទូលនោះហេតុដូចនេះរាល់ការសិក្សាព្រះបន្ទូលត្រូវចាប់តាមដោយការទូលអង្វរសុំពីព្រះវិញ្ញាណដឹកនាំនិងបំភ្លឺសម្ដែងជានិច្ចទី4ជួនណាចូលមកសិក្សាព្រះបន្ទូលត្រូវឲ្យមានសេចក្តីជំនឿដោយបន្តៀបដាក់ចិត្តគំនិតខ្លួនក្នុងការរៀនសូត្រប្រយោជន៍ឲ្យស្ដាប់នៅអ្វីដែលព្រះគម្ពីរសម្ដែងនោះគេត្រូវសុខចិត្តចោះចូលគ្រប់ទាំងការសន្មត់គំនិត pre-assumption option pre-assumption opinion សន្មត់គំនិតនិងការសន្និដ្ឋានសេចក្តីសម្រាប់នៃអំណាងហេតុថាត្រូវនៃព្រះបន្ទូលទៅខ្លួនឯងនោះជាមុនសិនជាមួយអាកិបអាកប្បកិរិយានេះសិស្សព្រះបន្ទូលអាចចូលទៅសិក្សាព្រះបន្ទូលដោយត្រង់តែម្ដងដោយការសិក្សាយ៉ាងប្រុងប្រយ័ត្នជាទីបំផុតដោយយល់ដឹងនៅភាពដ៏សំខាន់នៃសេចក្តីសង្គ្រោះសារព្រះបន្ទូលក៏ខ្លាចមានន័យយ៉ាងរស់ដល់ជននោះមិនខានឡើយការសិក្សាព្រះគម្ពីរដោយការសង្កេតដើម្បីឲ្យមានលក្ខណៈស្មោះចំពោះមានចេតនាដល់ការស្វែងរកនិងគោរពស្ដាប់បង្គាប់តាមព្រះហឫទ័យនិងព្រះបន្ទូលជាជាងការស្វែងរកការគ្រប់គ្រងឬមួយភ័ស្តុតាងសម្រាប់តែការសន្មត់កំណត់របស់មនុស្សលោកនោះទេលើចង់បង្ហាញជាកន្លែងនឹងសំខាន់
รื่องเปรียสัมชันยึดกิดโดยทหารยึดสันนิมัติทหารยึดชื่อโดยทหารยึดดังทหารดาเยี่ยมเรียนกุมปีเตอร์ยึดทหารแต่นั่งยึดชื่อใจทหารยึดดังมุนทหารอันนั้นอัตรำตรายตียึดสอบเรียนจมวยครูนี่กมวยนี่กายโน่ไอ้เด็กกีมีในทางคุกบาเยอะนะอัตตอนมัดอติปุลสักใดบังเรียนพิมุนพิมุนมาแล้วยังตกเอาไปแต่จะการเรียนสอนตมัดพิมุนมันมาบ้างแล้วยังเพื่อเอาขลุ่นเยอะนั่นแต่เชี่ยกำหนดอัตตอนมีการสอนตมัดตกพิมุนได้ยังศึกษาประมันตูได้เอาประมันตูนั่นจีน่ะบังฮันบังพลื้อได้ประมันยมบอสจีน่ะบังฮันบังพลื้อเอายังเคยนะการได้ยึดแจดังไอพิมุนปีการเรียนพิมุนไอเมาในตกมัดดอมสันแล้วยังทำไมกำหนดทำไมกะบักสำได้ทำไมเอาเยื่อมือคืนนะยืมมันตอนกำหนดมีในทางยืมกับตอนเธอแจยืมตกสันยืมเรียนแทนติดไปเธอเธอแจให้ไม่เรียนแทนติดกันเรียนทำไมติดเอาคืนทำไมติดตีบุญระเบียบศึกษาประจำปีเมโทสบายบทสตาร์ดีก็ធ្វើការជ្រើសយកកំណែនថ្មី version តាមមួយដែលបកប្រែចេញជាភាសាដើមដោយស្មោះត្រង់ចំពោះន័យមាននៅក្នុងគម្ពីរដើមដែលបានសរសេរមកនោះការចូលចិត្តយកកំណែគម្ពីរណាមួយដែលបកប្រែដោយពួកអ្នកប្រាជ្ញគម្ពីរជាច្រើនហើយចេញបោះពុំដោយរូបពុំមិនមែនជារបស់ក្រុមអ្នកនិពន្ធឬគណៈនិកាយណាមួយដែលគិតថាពីផលប្រយោជន៍ក្រុមទេចាំត្រឡប់មកវិញបញ្យល់ថែមទៅនឹងទៀតខអនុវត្តយកចិត្តទុកដាក់កុំសង់គុលធិដ៏មានចំណុចសំខាន់នៅលើតែកែកំណែគម្ពីរ translation or version ណាមួយពួកអ្នកប្រាជ្ញបកបើនឹងប្រើនៅគម្ពីរហេប្រឺក្រិចជួយធ្វើឲ្យពួកគេពិនិត្យប្រែប្រួលពីគម្ពីរបុរាណជាភាសាដើមគោចូលធ្វើការជ្រើសរើសគោលការណ៍សិក្សាច្បាស់លាស់ជាជាងនៅការឥតលំដាប់គ្មានរបៀបនិងដែលឥតគោលចាប់ដើមខាងក្រោមនេះមានផ្ដាល់ជាគោលការណ៍សិក្សាចូលធ្វើការរើសគោលការណ៍សិក្សាច្បាស់លាស់ជៀសវាងនៅការឥតលំដាប់គ្មានរបៀបនិងឥតគោលចាប់ផ្ដើមខាងក្រោមនេះគឺជាការផ្ដល់ជាសិក្សាក1ចំណុច1សិក្សាតាមគម្ពីរនីមួយៗ book by book ពិនិត្យបច្ច័យទិដ្ឋភាពវែងញែកបទគម្ពីរទី2សិក្សាតាមរបៀបពី1ខទៅ1ខបាត់គម្ពីរ verse by verse ទី3សិក្សាដោយស្វែងរកដំណោះស្រាយតាមព្រះបន្ទូលឲ្យត្រូវចំបញ្ហាក្នុងជីវិតសិក្សាត្រូវការពេញចិត្តតាមព្រះបន្ទូលឬមួយចម្លើយតាមព្រះបន្ទូលត្រូវចំពោះសំណួរត្រង់ណាមួយ4សិក្សាតាមប្រធានបទណាមួយ topical ឧទាហរណ៍សិក្សាជំនឿសិក្សាសង្គ្រោះការយាមមកជាលើកទី2 5សិក្សាពាក្យ word study គួរប្រើសៀវភៅដែលមានឈ្មោះ Wine's Complete Expository Dictionary of the Old and New Testament Words and Strong's ទី6សិក្សាកណនិទេស Biographical Study ខចូលស្វែងចាប់យកយ៉ាងខ្ជាប់ទៅការងារងាយយល់ព្រមទាំងការជាក់ស្ដែងនៃយ៉ាងពិតនៃព្រះបន្ទូលរបស់ព្រះអង្គម្ចាស់ឥឡូវត្រឡប់មកបញ្យល់កន្លែងហ្នឹងចំពោះយើងអ្នកដែលមិនចេះភាសាហេប្រឺមិនចេះអារ៉ាមិកមិនចេះអង់គ្លេស
ដែលយើងពឹងឬក៏អាមេរិកាំងដូចគ្នាដែរតែពឹងទៅលើកពីអាមេរិកាំងឥឡូវយើងនិយាយអាមេរិកាំងចុះការបកប្រែគេហៅថា version version ហ្នឹងវាជាកំណែបកប្រែពី Hebrew ពី Greek មកហ្នឹងវារាប់ឆ្នាំមកហើយមកទល់នឹងសប្តាហ៍ថ្ងៃនេះភាសាអង់គ្លេសហ្នឹងវាមានប្រហែលជា50កំណែថ្មីគឺមានបកប្រែម្ដងហើយបកប្រែម្ដងទៀតអាហ្នឹងវាវែងវាឆ្ងាយក្នុងការនិយាយបញ្ចូលរឿងអស់ហ្នឹងវាគុណសម្បត្តិគុណវិបត្តិឥឡូវយើងគ្រាន់តែនិយាយអំពីការបកប្រែជាគណៈកម្មការហើយនឹងបកប្រែជាបុគ្គលនេះខ្ញុំមើលទេខ្ញុំមើលអានមើលវាមានក្បួនខុសខុសគ្នាច្រើនអញ្ចឹងហើយបានជាវាមិនស្កប់ស្កល់ទេមិនគ្រប់ទេនៅតែខំប្រឹងបកប្រែថ្មីថ្មីទៀតឲ្យបានល្អប្រសើរជាងកពីដែលផ្សព្វបកប្រែ100ឆ្នាំមុនអី200ឆ្នាំអីមុនតែជាការបកប្រែខ្លីៗទេរវាងគណៈកម្មការហើយនិងបុគ្គលបើគណៈកម្មការបកប្រែវាមានត្រូវ